You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ពីរដ្ឋធានី Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទហេងចកលក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ100ខែអាសត់ឆ្នាំរកានុបស័កពុទ្ធសករាជ2561ហើយដល់ត្រូវនឹងថ្ងៃទី6ខែតុលាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមាតិកាដូចតទៅតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកព្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាបើមិនដោះលែងមេដឹកនាំបកប្រឆាំងគណៈបកហ៊ុនស៊ិនប៉ិចដាក់ពាក្យបណ្ដឹងរំលាយគណៈបកសង្គ្រោះជាតិសមាគមគ្រូបង្រៀនទាមទារដំឡើងប្រាក់ខែជាង2លានរៀលខណៈលោកហ៊ុនសែនសន្យាដំឡើងឲ្យ1លានរៀលនៅឆ្នាំ2018ពលករខ្មែរជាង500នាក់បានស្លាប់ក្នុងទឹកដីថៃក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិស្ដាបាទលោកនាងជាទីមេត្រីតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកកំពុងជំរុញឲ្យរដ្ឋបាលលោកដូណាល់ត្រាំដាក់គំនាបសេដ្ឋកិច្ចដល់រដ្ឋាភិបាលលោកហ៊ុនសែនដើម្បីដោះស្រាយវិបត្តិនយោបាយតានតឹងនៅកម្ពុជាលោក Allen Noventhal តំណាងរាស្ត្រមកពីគណៈបកប្រជាធិបតេយ្យបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី4ខែតុលាក្នុងអគាររដ្ឋសភារបស់សហរដ្ឋអាមេរិកថាលោកហ៊ុនសែនកំពុងដឹកនាំប្រទេសផ្ដាច់ការកាន់តែខ្លាំងឡើងនិងកំពុងប្រឆាំងទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលោកអះអាងថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាគឺជាជំរើសដ៏ល្អមួយប្រសិនបើលោកហ៊ុនសែនមិនព្រមដោះលែងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាមិនបញ្ឈប់ការគំរាមកំហែងនិងធ្វើទុកបុកម្នេញដល់តំណាងរាស្ត្រផ្សេងទៀតរបស់បកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានឯករាជ្យ We want the international community to put a spotlight on Cambodia. អ្វីដែលសំខាន់នៅពេលនេះគឺយើងចង់ឲ្យសហគមន៍អន្តរជាតិយកចិត្តទុកដាក់អំពីកម្ពុជាហើយយើងក៏ចង់បានការគោរពសិទ្ធិមនុស្សដូច្នេះលោកនិយាយថាប្រសិនបើមានការទាមទារនេះមិនមានប្រសិទ្ធភាពតើយើងមានជំរឿសអ្វីដើម្បីដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាអ្វីគឺវាមាននៅលើតុស្រាប់ហើយគឺថាបើយើងចង់បានការគោរពសិទ្ធិមនុស្សនិងការគោរពលទ្ធិប្រជាធិបតេយ្យនោះយើងអាចធ្វើដូច្នេះបានហើយយើងនឹងជំរុញឲ្យលោកប្រធានាធិបតី Donald Trump ពិនិត្យមើលអំពីភាពស្របច្បាប់នៃការបោះឆ្នោតនាពេលខាងមុខក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងនឹងពិនិត្យមើលលើបញ្ហាផ្សេងទៀតផងដែរយើងបានពិនិត្យរួចទៅហើយអំពីខ្ទង់ថវិការបស់យើងដែលយើងអាចឈានទៅដល់ការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់កម្ពុជាតំណាងរាស្ត្រសហរដ្ឋអាមេរិករូបនេះក៏បានសង្កត់ធ្ងន់ថាកម្ពុជានឹងមិនអាចធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតឆ្នាំ2018ខាងមុខតែឯងបានទេពីព្រោះប្រទេសក្រីក្រមួយនេះនៅតែត្រូវការកិច្ចគាំពារពីសហគមន៍អន្តរជាតិលោក Allen Noventhal បន្តថាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនចង់ឲ្យរដ្ឋាភិបាលរបស់ខ្លួនមានភាពស្របច្បាប់លោកហ៊ុនសែនត្រូវតែអនុវត្តគោលការណ៍ប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌រហូតមកដល់ពេលនេះយ៉ាងហោចណាស់មានតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិប្រមាណ20នាក់ហើយបានរត់គេចខ្លួនទៅក្រៅប្រទេសក្នុងនោះក៏មានអ្នកស្រីមួសុខួរអនុប្រធានគណៈបកផងដែរការភៀសខ្លួនរបស់តំណាងរាស្ត្រគណៈបកប្រឆាំងជាបន្តបន្ទាប់នេះគឺនៅក្រៅពេលដែលលោកហ៊ុនសែនកាលពីថ្ងៃទី2ខែតុលាព្រមានថាសមាជិករបស់លោកនឹងបន្តចាប់ខ្លួនមនុស្សបន្ថែមទៀតដែលជាប់ពាក់ព័ន្ធនឹងគម្រោងធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកថាការចាប់ខ្លួនលោកកឹមសុខាម្នាក់គឺមិនទាន់គ្រប់គ្រាន់នោះទេគឺនឹងមានមន្ត្រីបកប្រឆាំងផ្សេងទៀតអាចនឹងត្រូវបានចាប់ខ្លួនផងដែរសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍ពិស្ដារជំវិញព័ត៌មាននេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទលោកនាងទីមេត្រីប្រធានគណៈបកហ៊ុនស៊ិនប៉ិចព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានដាក់ពាក្យបណ្ដឹងជាផ្លូវការទៅក្រសួងមហាផ្ទៃដើម្បីស្នើសុំឲ្យរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃប្រហោះទី5ខែតុលាប្រធានគណៈបកហ៊ុនស៊ិនប៉ិចបានផ្ញើបណ្ដឹងនេះជូនទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយលើកហេតុផលថាបទល្មើសដែលលោកកឹមសុខាបានប្រព្រឹត្តនោះ
គឺផ្ទុយនឹងស្មារតីមាត្រា 6 ថ្មី មាត្រា 7 មាត្រា 8 ថ្មី និងមាត្រា 44 ថ្មីនៃវិសោធនកម្មស្តីពីច្បាប់គណៈបកនយោបាយលិខិតដដែលបន្តថាគេមិនអាចកាត់ផ្តាច់បទល្មើសនោះថាជាបទល្មើសផ្ទាល់ខ្លួនរបស់លោកកឹមសុខាហើយទាត់ចោលការទទួលខុសត្រូវទាំងមូលរបស់គណៈបកសង្គ្រោះជាតិបាននោះទេពីព្រោះការបញ្ចូលគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកស្ដំនឹងស៊ីគឺឈានដល់ដំណាក់កាលចុងក្រោយដើម្បីផ្ដួលរំលំរដ្ឋាភិបាលគណៈបកហ៊ុនស៊ិនពេជ្រគាំទ្រចំណាត់ការរបស់លោកហ៊ុនសែនដើម្បីរក្សាសន្តិភាពនិងស្ថិរភាពនយោបាយនៅកម្ពុជាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបាននគរបាលចាប់ខ្លួនកាលពីដើមខែកញ្ញានិងត្រូវបានប្រយាញ្ញាចោទប្រកាន់ពីបទក្បត់ជាតិចំណែកគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់កាលពីថ្ងៃទី4ខែតុលាក៏បានដាក់លិខិតផ្លូវការទៅក្រសួងមហាផ្ទៃដោយស្នើសុំឲ្យអន្តរាគមន៍ទៅតុលាការកំពូលដើម្បីរំលាយគណៈបកប្រឆាំងនេះដែរទាក់ទងនឹងការស្នើសុំរំលាយគណៈបកសង្គ្រោះជាតិអតីតឧបនាយករដ្ឋមន្ត្រីនិងជាមនុស្សដែលជិតស្និទ្ធនឹងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋព្រះអង្គម្ចាស់ស៊ីសវត្តចក្រានុពលសែរាជវង្សនិងលោកស្រីមួសុខួរអនុប្រធានគណៈបកប្រឆាំងបានចាត់ទុកការធ្វើនយោបាយរបស់លោកពេជ្រស្រស់និងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋថាជានយោបាយដែលចូលរួមបំផ្លាញប្រជាធិបតេយ្យនិងជីកប់ខ្លួនឯងទៅវិញនោះទេចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ក្រុមអ្នកច្បាប់និងអ្នកវិភាគនយោបាយអះអាងថាគណៈបកសង្គ្រោះជាតិគឺមិនអាចត្រូវតុលាការរំលាយបានទេដោយសារតែរដ្ឋធម្មនុញ្ញបានចែងអំពីអាណត្តិសភាដែលមានរយៈពេល5ឆ្នាំតើមានហេតុផលអ្វីខ្លះដែលថាគណៈបកសង្គ្រោះជាតិមិនអាចរំលាយបានលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទរដ្ឋសភានឹងបើកកិច្ចប្រជុំពេញអង្គលើកទី9នីតិកាលទី5នៅថ្ងៃទី12ខែតុលាស្របពេលដែលសមាជិកសភារបស់គណៈបកប្រឆាំងកំពុងចាកចេញពីប្រទេសកម្ពុជាដោយសារបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនសេចក្តីជូនដំណឹងរបស់រដ្ឋសភាកាលពីថ្ងៃទី5ខែតុលាឲ្យដឹងថាកិច្ចប្រជុំពេញអង្គខាងមុខនេះនឹងប្រកាសព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានផ្ញើជូនរដ្ឋសភាបង្ហាញរបាយការណ៍សកម្មភាពរបស់រដ្ឋសភានិងការពិភាក្សាព្រមទាំងអនុម័តលើសេចក្តីព្រាងច្បាប់មួយចំនួនទៀតផងបាទលោកនាងទីមេត្រីពលករដែលធ្វើការចំណាក់ស្រុកដែលទៅរកការងារធ្វើនៅប្រទេសថៃត្រូវប្រថុយប្រឋានគ្រោះថ្នាក់ជារៀងរាល់ថ្ងៃអ្នកខ្លះរងគ្រោះរហូតដល់បាត់បង់ជីវិតថែមទៀតផងអាជ្ញាធរដឹងថាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះមានសពពលករខ្មែររាប់រយនាក់ត្រូវបានសមាជិកថៃបញ្ជូនមកស្រុកខ្មែរវិញលោកមួងណារ៉េតមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះមន្ត្រីក្រសួងមហាផ្ទៃប្រាប់អាស៊ីសេរីនៅថ្ងៃទី5ខែតុលានេះថាគិតមកត្រឹមថ្ងៃនេះពលគឺក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះមានសាកសពពលករខ្មែរមិនតិចជាង500នាក់ទេដែលអាជ្ញាធរថៃបានបញ្ជូនមកឲ្យកម្ពុជារដ្ឋលេខាធិការក្រសួងមហាផ្ទៃអ្នកស្រីជូប៊ុនអេងបញ្ជាក់ថាក្នុងចំណោមពលករខ្មែរទាំងជាង500នាក់នេះអ្នកខ្លះស្លាប់ដោយសារការបាញ់បង្ក្រាបពីទាហានថៃដោយសារតែពួកគាត់ឆ្លងដែនដោយខុសច្បាប់អ្នកខ្លះទៀតស្លាប់ដោយសារត្រូវគ្រាប់មីននៅក្នុងព្រៃអ្នកខ្លះទៀតស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ពេលដែលខំប្រឹងរត់គេចពីការដេញប្រផាប់ចាប់ប្រភីងពីសំណាក់សមត្ថកិច្ចថៃអ្នកខ្លះទៀតបាត់បង់ជីវិតដោយគ្រោះថ្នាក់នៅក្នុងការងារដូចជាធ្លាក់ពីលើអាគារការប្រើប្រាស់ឧបករណ៍ខុសបច្ចេកទេសនិងលង់ទឹកស្លាប់ពេលដែលទូកនេសាទរបស់ពួកគាត់បុកគ្នាអ្នកខ្លះទៀតក៏ឆ្លោះទាស់តែងគ្នាកាប់ចាក់គ្នារវាងពលករខ្មែរគ្នាឯងឬក៏ជាមួយពលករថៃឬឆ្លោះជាមួយនឹងកម្មករភូមាជាដើមក្នុងចំណោមពលករដែលចេញទៅធ្វើការងារក្រៅប្រទេសមិនមែនសុទ្ធតែបានទទួលអបស្នាដូចគ្នាទេគឺអ្នកដែលត្រឡប់មកវិញអាចខ្លះស្លាប់ហើយក្នុងចំណោមអ្នកដែលស្លាប់នេះគឺមួយចំនួនគឺគ្រោះថ្នាក់ដោយសារតែការលួចឆ្លងដែនខុសច្បាប់ដោយសារតែបញ្ហាជីវភាពនិងតម្លៃពលកម្មទាបនៅកម្ពុជាបើប្រៀបធៀបគ្នាទៅនឹងតម្លៃពលកម្មនៅប្រទេសថៃមានពលរដ្ឋខ្មែរជាង1លាននាក់បានឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃទាំងស្របច្បាប់និងខុសច្បាប់លោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបញ្ជាក់កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2017ថាពលករដែលធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅប្រទេសថៃទាំងខុសច្បាប់និងស្របច្បាប់នោះមានចំនួន1,50,000 នាក់ក្នុងចំណោមពលករទាំងនោះមានពលករជាង70,000 នាក់ជាពលករស្របច្បាប់ខណៈដែលពលករជាង30,000 នាក់ផ្សេងទៀតជាពលករខុសច្បាប់ស្របពេលដែលក្រសួងការងារទើបតែប្រកាសកំណត់យកប្រាក់ខែអបបរមា$170សម្រាប់កម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរនិងស្បែកជើងប្រាក់ប៉ុណ្ណេះនៅតែមានចំនួនតិចតួចនៅឡើយបើប្រៀបធៀបទៅនឹងការចំណាយដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃ
ចំពោះគ្រូបង្រៀនវិញពួកគាត់កំពុងតែទាមទារឲ្យដំឡើងប្រាក់ខែពួកគាត់ឲ្យបានយ៉ាងតិច$500ទើបអាចដោះស្រាយជីវភាពប្រចាំថ្ងៃបានខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីរដ្ឋាភិបាលកម្ពុជានិងថៃក្រុងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងដាក់ឲ្យដំណើរការតភ្ជាប់ខ្សែរថភ្លើងរវាងទីក្រុងភ្នំពេញនិងទីក្រុងបាងកកនៅដើមឆ្នាំ2018ខាងមុខនេះខ្សែរថភ្លើងឆ្លងប្រទេសដែលនឹងមានជាលើកដំបូងនេះឆ្លងកាត់តាមខេត្តស្រះកែវស្រុកអរញ្ញរបស់ប្រទេសថៃនិងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរបស់ប្រទេសកម្ពុជាកាសែតក្នុងស្រុកមួយបានដកស្រង់ប្រសាសន៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនឲ្យដឹងថាបច្ចុប្បន្នប្រទេសទាំងពីរកំពុងមានកិច្ចព្រមព្រៀងតភ្ជាប់ខ្សែរថភ្លើងនេះក្រោយពីមានកិច្ចចរចាដែលអូសបន្លាយអស់រយៈពេលជាងច្រើនឆ្នាំមកហើយមន្ត្រីដដែលអះអាងថាកិច្ចព្រមព្រៀងតភ្ជាប់ខ្សែរថភ្លើងនេះអាចនឹងត្រូវចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរនៅដំណាច់ឆ្នាំ2017នេះយ៉ាងណាក៏ដោយមន្ត្រីដដែលអះអាងថាភាគីកម្ពុជាចាំបាច់ត្រូវបង្ហើយផ្លូវរថភ្លើងប្រវែង1គីឡូម៉ែត្រដែលនៅមិនទាន់សាងសង់រួចនៅឡើយជាមួយគ្នានេះដែរភាគីទាំងពីរក៏គ្រោងនឹងពិភាក្សាបន្ថែមអំពីការកាត់បន្ថយតម្លៃនៃការដឹកជញ្ជូនទំនិញឆ្លងកាត់តាមព្រំដែនប្រទេសទាំងពីរតាមរយៈខ្សែរថភ្លើងនេះបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារនៅលើគេហទំព័រ Facebook របស់លោកកាលពីថ្ងៃទី5ខែតុលាម្សិលមិញឲ្យដឹងថាចាប់ពីថ្ងៃទី15ខែតុលាខាងមុខតទៅយានយន្តធ្វើដំណើរឆ្លងកាត់ស្ពានព្រែកភ្នៅឬស្ពានលីយ៉ុងផាត់នឹងមិនត្រូវបង់ប្រាក់ទៀតទេលោកហ៊ុនសែនបញ្ជាក់ទៀតថារដ្ឋាភិបាលនឹងទិញស្ពាននោះយកមកគ្រប់គ្រងវិញលោកបានណែនាំឲ្យក្រសួងសេដ្ឋកិច្ចក្រសួងសាធារណការសាលារាជធានីភ្នំពេញនិងស្ថាប័នពាក់ព័ន្ធពិភាក្សាជាមួយក្រុមហ៊ុនដើម្បីពិនិត្យដោះស្រាយបញ្ហាមួយចំនួនដែលនៅសេសសល់លោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ចំណាត់ការនេះគឺដើម្បីដោះស្រាយការលំបាកនិងជួយលើកស្ទួយកម្ពស់ជីវភាពប្រជាពលរដ្ឋពិសេសសម្រួលដល់ការធ្វើដំណើរទៅមករបស់ប្រជាពលរដ្ឋស្ពានព្រែកភ្នៅឆ្លងកាត់ទន្លេសាបតភ្ជាប់ពីផ្លូវជាតិលេខ5ក្នុងសង្កាត់ព្រែកភ្នៅទៅផ្លូវជាតិលេខ 6A ស្ពាននេះមានប្រវែងជិត 1000 ម៉ែត្រទទឹង 14 ម៉ែត្ររួចត្រូវបើកសម្ពោធជាផ្លូវការកាលពីខែកញ្ញាឆ្នាំ2010ជាប្រភេទស្ពានបង់ប្រាក់វិនិយោគដោយក្រុមហ៊ុន LYP Group របស់លោកអុកញ៉ាលីយ៉ុងផាត់ក្នុងទឹកប្រាក់ជាង$43 លានក្នុងរយៈពេល30ឆ្នាំកន្លងទៅរថយន្តគ្រប់ប្រភេទត្រូវបង់ប្រាក់នៅពេលឆ្លងកាត់ស្ពាននេះហើយមានតែអ្នកថ្មើរជើងអ្នកជិះកង់ម៉ូតូរមាក់ទេសចរនិងកូយន្តទេដែលមិនត្រូវបង់ប្រាក់ចំណាត់ការរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះគឺស្របពេលដែលស្ពានមិត្តភាពខ្មែរជប៉ុនឬស្ពានជ្រោយចង្វាទី1ដែលឆ្លងកាត់ទន្លេសាបដែរត្រង់ជ្រោយចង្វាត្រូវបានអាជ្ញាធរប្រកាសមិនឲ្យឆ្លងកាត់ជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2017រហូតដល់ខែមីនាឆ្នាំ2019ដើម្បីជួសជុលដោយសារស្ពាននោះមានសភាពចាស់ទ្រុឌទ្រោមបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាក់ចេញពីកម្ពុជាកាលពីថ្ងៃទី5ខែតុលាដើម្បីដឹកនាំគណៈប្រតិភូទៅចូលរួមក្នុងពិធីខួបអនុស្សាវរីយ៍លើកទី50នៃការឡើងគ្រងរាជ្យសម្បត្តិរបស់ព្រះចៅស៊ុលតង់នៃប្រទេសប្រ៊ុយណេក្រសួងការបរទេសកម្ពុជាឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងស្នាក់នៅប្រទេសប្រ៊ុយណេពីថ្ងៃទី5ដល់ថ្ងៃទី7ខែតុលាដំណើរទស្សនកិច្ចលោកហ៊ុនសែនលើកនេះតាមការអញ្ជើញរបស់ព្រះចៅស៊ុលតង់នៃប្រទេសប្រ៊ុយណេដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបាទលោកនាងទីមេត្រីថ្ងៃទី5ខែតុលាឆ្នាំ2017ម្សិលមិញនេះគឺជាទិវាគ្រូបង្រៀនពិភពលោកនៅក្នុងឱកាសនេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានដាក់ញត្តិតាមស្ថាប័នរដ្ឋសំខាន់ៗមួយចំនួនដើម្បីស្នើសុំដំឡើងប្រាក់ខែជូនគ្រូបង្រៀនជាអតិបរមា2លានរៀលបើតាមសមាគមគ្រូបង្រៀនការដំឡើងប្រាក់ខែជូនដល់គ្រូបង្រៀនជាផ្នែកមួយក្នុងការផ្តល់តម្លៃឲ្យគ្រូបង្រៀននិងដើម្បីពង្រឹងគុណភាពអប់រំសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំជុំវិញព័ត៌មាននេះដូចតទៅអាជ្ញាធររាជធានីភ្នំពេញរៀបរៀងដំណើរការប្រារព្ធទិវាគ្រូបង្រៀនពិភពលោកដែលរៀបចំដោយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យការរៀបរៀងនេះនៅពេលដែលក្រុមគ្រូបង្រៀនប្រមាណជាង20នាក់បានជួបជុំគ្នានៅរង្វង់មូលក្រោមដើមពោធិ៍ខាងកើតរមណីយដ្ឋានវត្តភ្នំដោយបង្ហាញសារទាមទារឲ្យដំឡើងប្រាក់ខែជូនគ្រូបង្រៀននិងធ្វើការដង្ហែញត្តិដាក់ជូនទៅស្ថាប័នសំខាន់ៗរបស់រដ្ឋក្រុមអាជ្ញាធរមិនបានឲ្យតំណាងគ្រូបង្រៀនដើរហែក្បួនឡើយដោយចាត់ឲ្យតំណាងគ្រូបង្រៀនចំនួន5នាក់ប៉ុណ្ណោះធ្វើដំណើរដោយកង់3យកញត្តិដាក់ជូនទៅស្ថាប័នរដ្ឋដោយមានមន្ត្រីអាជ្ញាធរនិងក្រុមសន្តិសុខសាលារាជធានីភ្នំពេញធ្វើដំណើរអមមុខក្រោយផងក្រោយពីដាក់ញត្តិទៅស្ថាប័នរដ្ឋសំខាន់ៗរួចមកប្រធានសមាគមគ្រូបង្រៀនឯករាជ្យប្រចាំខេត្តពោធិ៍សាត់អ្នកស្រីកឹមតារានីឲ្យដឹងថាបច្ចុប្បន្នសិទ្ធិសេរីភាពរបស់គ្រូបង្រៀនត្រូវបានរឹតបន្តឹងពីសំណាក់អាជ្ញាធរលើសពីនេះនៅពេលយកញត្តិដល់ក្រសួងហើយពុំអាចយកចូលតាមច្រកទ្វារមុខបានទេគឺគេឲ្យចូលតាមច្រកទ្វារក្រោយទៅវិញ សូម្បីតែกระดาษ
បដារបស់យើងពាក្យស្លោករបស់យើងក៏ត្រូវគាត់អត់ឲ្យកាន់ឲ្យមូទុកឲ្យវិចខ្ចប់អីអញ្ចឹងចាដូច្នេះយើងមិនចាញ់មតិតាមវិធីណាបើกระดาษដែលជាសាររបស់យើងនឹងត្រូវគាត់ឲ្យមូវិចខ្ចប់ហើយដូច្នេះនេះជាការរឹតបន្តឹងសិទ្ធិសេរីភាពហើយមិនមែនជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដទេនៅក្នុងញត្តិដែលក្រុមគ្រូបង្រៀនយកទៅដាក់នៅតាមស្ថាប័នរដ្ឋសំខាន់ៗរួមមានរដ្ឋសភាទីស្តីការគណៈរដ្ឋមន្ត្រីខុទ្ទកាល័យលោកហ៊ុនសែននិងក្រសួងអប់រំយុវជននិងកីឡាបានស្នើសុំចំនួន10ចំណុចតែមានចំនួន3ចំណុចដែលក្រុមគ្រូបង្រៀនស្នើសុំឲ្យអនុវត្តឲ្យបានលឿនក្នុងនោះសុំដំឡើងប្រាក់បៀវត្សដល់គ្រូបង្រៀនចំនួន2លានរៀលក្នុងមួយខែត្រូវមានវិធានការទប់ស្កាត់និងស៊ើបអង្កេតអំពើពុករលួយក្នុងស្ថាប័នអប់រំគ្រប់កម្រិតនិងដំឡើងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតជូនគ្រូបង្រៀនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរៀបចំអបអរសាទរទិវាគ្រូបង្រៀនពិភពលោកនៅវិទ្យាស្ថានជាតិអប់រំនៅថ្ងៃទី5ខែតុលាឆ្នាំ2017ក្នុងពេលជាមួយគ្នានោះលោកហ៊ុនសែនបានស្នើឲ្យដំឡើងអាយុចូលនិវត្តន៍ដល់គ្រូបង្រៀនឲ្យដល់អាយុ65ឆ្នាំការប្រារព្ធទិវាគ្រូបង្រៀនពិភពលោកគឺដើម្បីរំលឹកដល់អនុសាសន៍របស់អង្គការពលកម្មអន្តរជាតិ ILO និងអង្គការ UNICEF ឆ្លុះបញ្ចាំងឲ្យឃើញថារាជរដ្ឋាភិបាលកម្ពុជាពុំអាចអនុវត្តនិងគោរពតាមអនុសាសន៍ឲ្យបានពេញលេញក្នុងការដោះស្រាយបញ្ហាគ្រូបង្រៀននិងការកែតម្រង់វិស័យអប់រំដែលអូសបន្លាយពេលអស់ជាង20ឆ្នាំចាប់ពីឆ្នាំ1993មកបាទតើតើនឹងប្រាក់ខែគ្រូបង្រៀននេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសន្យាថាប្រាក់ខែគ្រូបង្រៀននឹងដំឡើងជាង1លានរៀលយ៉ាងតិចចាប់ពីឆ្នាំ2018តទៅស្របពេលលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលអាចធ្វើបាននិងមានលទ្ធភាពដំឡើងប្រាក់ខែដល់ក្រុមគ្រូបង្រៀនប៉ុន្តែនៅតាមសាលារៀនរដ្ឋភាគច្រើនត្រូវរងការរិះគន់ថាមានអំពើពុករលួយជាខ្លាំងសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ែនសុមេតជុំវិញព័ត៌មាននេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានហៅសារនយោបាយរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះថាគ្រាន់តែជារូបភាពនយោបាយស្វែងរកការគាំទ្រនៅមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018នឹងមកដល់តែប៉ុណ្ណោះការថ្លែងដូចនេះរបស់អ្នកស្រីអុកឆាយយ៉ាវីក្នុងពេលដែលលោកហ៊ុនសែនបដិញ្ញានៅថ្ងៃទី5តុលានៅក្នុងទិវាគ្រូបង្រៀនថាចាប់ពីឆ្នាំ2018តទៅប្រាក់ខែគ្រូបង្រៀននឹងត្រូវដំឡើងឲ្យបានយ៉ាងតិច1លានរៀលលោកនាយករដ្ឋមន្ត្រីរំពឹងថាការព្យាយាមដំឡើងប្រាក់ខែនេះអាចនឹងជួយវិស័យអប់រំនៅកម្ពុជាឲ្យកាន់តែមានគុណភាពលោកហ៊ុនសែនថ្លែងដោយមោទនភាពថាតាមរយៈគោលនយោបាយដែលមានចក្ខុវិស័យដ៏វែងឆ្ងាយនេះគឺមានក្រសួងចំនួន2របស់រដ្ឋបានដើរតួនាទីក្នុងការចាយលុយច្រើនជាងគេគឺក្រសួងអប់រំនិងក្រសួងសុខាភិបាលបើប្រៀបធៀបទៅនឹងក្រសួងដទៃទៀតបរិយាកាសសង្គមនិងស្ថានភាពកាន់តែប្រសើរនៃការដោះស្រាយបញ្ហាក្នុងក្របខ័ណ្ឌនៃគ្រូបង្រៀនរបស់យើងដែលឥឡូវអ្នកក្នុងក្របខ័ណ្ឌដែលមានបៀវត្សខ្ពស់ជាងគេគឺក្របខ័ណ្ឌគ្រូបង្រៀននិងពេទ្យនិងតែម្ដងខ្ញុំសង្ឃឹមថាមន្ត្រីរាជការនិងកងកម្លាំងប្រវត្តិមិនចំណែនជាមួយនឹងពីរក្របខ័ណ្ឌនេះទេអ្នកស្រីយល់ឃើញថាការសន្យាដំឡើងប្រាក់ខែដែលលោកហ៊ុនសែនអះអាងនេះទំនងមិនអាចជួយអ្វីបានច្រើនឡើយសម្រាប់គ្រូបង្រៀនប្រសិនបើទំនិញនៅលើទីផ្សារនៅតែឡើងខ្ពស់កប់ពពកដូចរាល់ថ្ងៃនេះបើសិនជានាយករដ្ឋមន្ត្រីទប់ស្កាត់តំណែងទីផ្សារសត្វសារពើបានហើយដំឡើងប្រាក់បៀវត្សប៉ុណ្ណឹងទោះបីគាត់មិនគ្រប់ក៏គាត់កាត់បន្ថយក្នុងការចាយវារបស់គាត់នឹងមួយកម្រិតហើយអាចបានរស់នៅគ្រាន់បើបន្តិចដែរប៉ុន្តែបើសិនជាខ្ញុំឃើញថាសប្តាហ៍ថ្ងៃនេះมันអាចរស់បានស្រួលទេចំពោះប្រាក់បៀវត្សសប្តាហ៍ថ្ងៃចា៎ថាវិការជាតិឆ្នាំ2017ដែលគណៈរដ្ឋមន្ត្រីអនុម័តនៅក្នុងកិច្ចប្រជុំរបស់ខ្លួននឹងត្រូវបញ្ជូនឲ្យរដ្ឋសភាគាំទ្រនោះគឺមានទំហំទឹកប្រាក់ប្រមាណជិត$5,000 លានសហរដ្ឋអាមេរិកចំនួននេះមានការកើនឡើងបើធៀបទៅនឹងការចំណាយថវិកាជាតិឆ្នាំ2016ដែលមានតែជិត$4,000 លានអាមេរិកតួលេខនៃការចំណាយច្រើនជាងគេគឺសង្កេតឃើញទៅលើវិស័យអប់រំយោធាសុខាភិបាលថ្លែងក្នុងទិវាគ្រូបង្រៀនក្នុងទីក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី5តុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ឃើញទិវាដែលលោកផ្ដួចផ្ដើមចាប់តាំងពីឆ្នាំ1997នេះរស់រវើកនៅក្នុងសង្គមគ្រប់ជំនាន់ជាងនេះទៀតប្រធានបកកណ្ដាលអំណាចរូបនេះយល់ឃើញថាដើម្បីលើកកម្ពស់វិស័យអប់រំលោកចង់ស្នើឲ្យមានការពន្យាអាយុគ្រូបង្រៀនចូលនិវត្តន៍អាចដល់65ឆ្នាំប៉ុន្តែបញ្ហានេះត្រូវបានប្រធានសមាគមគ្រូបង្រៀនកម្ពុជាអ្នកស្រីអុកឆាយាវីចាត់ទុកថា
នេះជាវិធីគៀបសង្កត់កម្លាំងពលកម្មមនុស្សវ័យចំណាស់ហើយក៏បិទច្រកមនុស្សជំនាន់ថ្មីមិនឲ្យងើបមុខរួចដែរអង្គការមិនមែនរដ្ឋាភិបាលដែលបានខ្លំមើលគោលនយោបាយអភិបាលកិច្ចសង្កេតឃើញថាថវិកាជាតិដែលរដ្ឋាភិបាលដំឡើងជារៀងរាល់ឆ្នាំនេះនៅតែមិនទាន់អាចបម្រើសេចក្តីត្រូវការជាការចាំបាច់ទៅដល់មូលដ្ឋានបានទេបើទោះជាកំណើននេះកើនមិនឈប់ឈរក៏ដោយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទរដ្ឋាភិបាលបានសម្រេចផ្តល់ប្រាក់ឈ្នួលអបបរមាចំនួន$170ទៅដល់កម្មករកម្មការិនីនៅក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរនិងស្បែកជើងសម្រាប់ឆ្នាំ2018ខាងមុខសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលចេញនៅក្រៅកិច្ចប្រជុំរបស់គណៈកម្មការប្រឹក្សាការងារស្តីពីការចរចាតម្លៃប្រាក់ឈ្នួលគោលកាលពីថ្ងៃប្រហោះម្សិលមិញឲ្យដឹងថាក្រសួងបានសម្រេចតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមចំនួន$5ទៅលើតួរលេខចំនួន$165នៃសំណើសុំដំឡើងប្រាក់ឈ្នួលគោលដែលសម្រេចដោយគណៈកម្មការប្រឹក្សាការងារចាប់ពីខែមករាឆ្នាំ2018ទៅកម្មករនិយោជិកនឹងទទួលបាន$170ក្នុងមួយខែសម្រាប់កម្មករពេញសិទ្ធិនិង$165សម្រាប់កម្មករសាកល្បងសេចក្តីប្រកាសដដែលបញ្ជាក់ទៀតថាចំពោះកម្មករនិយោជិកដែលទទួលបានប្រាក់ឈ្នួលតាមបរិមាណផលិតឬហៅស៊ីបុងគឺត្រូវទទួលបានប្រាក់ទៅតាមចំនួនដែលគេធ្វើបានប្រសិនបើប្រាក់ដែលទទួលបានខ្ពស់ជាងប្រាក់ឈ្នួលគោលក៏ប៉ុន្តែបើប្រាក់នោះទាបជាងចំនួនប្រាក់ឈ្នួលភាគីនយោជកត្រូវបន្ថែមឲ្យកម្មករនយោជិកឲ្យបានស្មើនឹងប្រាក់ឈ្នួលគោលគឺ$165ឬ$170ចំពោះអត្ថប្រយោជន៍បន្ថែមទៀតដែលកម្មករនយោជិកធ្លាប់ទទួលបានគឺនៅរក្សាដដែលបាទនៅខេត្តប្រសើរអនុឯនោះវិញរដ្ឋបាលខេត្តនេះចាប់ផ្ដើមដាក់វិធានការលើម្ចាស់រថយន្តដឹកទំនិញធុនធំឬរថយន្តសណ្ដោងប្រភេទកុងតឺន័រធំៗមិនឲ្យបើកចូលក្នុងក្រុងពេលថ្ងៃនិងមិនអនុញ្ញាតឲ្យចតនៅតាមចិញ្ចើមផ្លូវសាធារណៈដែលនាំបង្កឲ្យការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍លោកជាតិចំណានរាយការណ៍ជំវិញព័ត៌មាននេះអាជ្ញាធរមានសមត្ថកិច្ចខេត្តប្រស័យអនុនិងផាកពិន័យម្ចាស់ក្រុមហ៊ុនទាំងឡាយណាដែលមិនអនុវត្តតាមសេចក្តីជូនដំណឹងរបស់អាជ្ញាធរពួកគេនឹងអនុវត្តច្បាប់ធ្ងន់ធ្ងរចំពោះការចតនិងចរាចរណ៍រថយន្តសណ្ដោងធុនធំប្រភេទកុងតឺន័រធំៗជាដើមនោះស្នងការរងនគរបាលខេត្តប្រស័យអនុលោកអ៊ីសុខាផ្ដល់សម្ភាសឲ្យប្រព័ន្ធផ្សព្វផ្សាយដឹងពីព្រឹកថ្ងៃប្រហ័សទី5ខែតុលាថាមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធនៃរដ្ឋបាលខេត្តប្រស័យអនុហាមមិនឲ្យបើករថយន្តដឹកទំនិញធំៗចូលក្រុងពេលថ្ងៃនិងយកចិញ្ចើមផ្លូវសាធារណៈដើម្បីចតរថយន្តបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងបង្កឲ្យមានការកកស្ទះជារៀងរាល់ថ្ងៃលោកបន្តថាកម្លាំងនគរបាលចរាចរណ៍និងមន្ត្រីស្ថាប័នពាក់ព័ន្ធនឹងចុះអនុវត្តការងារនេះឲ្យបានតឹងរឹងជាបន្តបន្ទាប់ហើយឈានដល់ការផាកពិន័យម្ចាស់ក្រុមហ៊ុនឬអ្នកបើកបរដែលមិនចូលរួមសហការជាមួយអាជ្ញាធរការអនុវត្តរបស់យើងនេះទី1គឺយើងធ្វើការអប់រំទៅតាមការងារមកការចោះប្រកបបើសិនជាវាមិនធ្ងន់ធ្ងរចំណុចទី2បើមិនទទួលយកបានទេយើងអនុវត្តតាមបញ្ជារបស់រដ្ឋាភិបាលខេត្តគឺនៃទៅតាមផែនការគោលការណ៍របស់ក្រមការងារកំណត់ដោយអាជ្ញាខេត្តចំណុចទី3យើងអាចរឹបអូសទៅដាក់កន្លែងណានៅសុវត្ថិភាពដើម្បីធ្វើការទៅតាមវិធីប្រព័ន្ធច្បាប់ចូលរួមជាមួយដែរគឺដំណើរឯកសារនេះដើម្បីកាត់បន្ថយយើងយកសម្ភារៈឡានដូចយើងធំទូចទៅដាក់នេះដើម្បីចាត់ចែងទៅតាមផែនការគោលការណ៍របស់ខេត្តនោះរដ្ឋបាលខេត្តប្រស័យអនុឲ្យដឹងថាក្រុមការងារបានចុះអនុវត្តសេចក្តីជូនដំណឹងនេះនៅចំណុចលើវិថីផែស្ថានីយ៍ប្រេងឥន្ធនៈសូគីមិចកែងរ៉ាមុខកំពង់ផែស្វយ័តក្រុងប្រស័យអនុតាមផ្លូវលេខ4ចុះទៅក្រុមហ៊ុនសូងួននិងក្រុមហ៊ុនក្រឡុកស៊ីម៉ងអ៊ុយញ៉ុងលោកបានណែនាំដល់តំណាងក្រុមហ៊ុនទាំងអស់កុំឲ្យអ្នកបើកបរចូលក្រុងពេលថ្ងៃនិងមិនត្រូវយកចំណីផ្លូវដើម្បីចតរថយន្តរបស់ខ្លួនបង្កឲ្យមានការកកស្ទះនិងនាំឲ្យបាត់បង់សណ្ដាប់ធ្នាប់សាធារណៈក្នុងនោះបានហាមដាច់ខាតកុំឲ្យរថយន្តធុនធំបើកចូលក្រុងប្រស័យអនុខុសពេលវេលាដែលរដ្ឋបាលខេត្តប្រស័យអនុបានកំណត់បំរាមដដែលបានតម្រូវឲ្យម្ចាស់ក្រុមហ៊ុនដឹកទំនិញទាំងអស់មុនពេលចេញពីក្រុមហ៊ុនបើកឡើងលើផ្លូវជាតិនិងតាមផ្លូវចេញចូលខេត្តប្រស័យអនុដាច់ខាតត្រូវលាងសម្អាតកង់រថយន្តនិងតួរថយន្តកុំឲ្យជ្រុះដីឬធូលីប្រឡាក់នាំឲ្យហុយប៉ះពាល់ដល់បរិស្ថានជាពិសេសនាំឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋជាដើមលោកអ៊ីសុខាបានប្រមានថារាល់អ្នកបើកបររថយន្តដឹកទំនិញទាំងអស់មិនត្រូវពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនពិសាគ្រឿងស្រវឹងក្នុងពេលបើកបរជាដាច់ខាតព្រោះអាចបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងនិងបានណែនាំដល់អ្នកបើកបរមិនត្រូវបើកក្នុងល្បឿនលឿនវ៉ាចែងក្នុងស្ថានភាពគ្រោះថ្នាក់និងត្រូវចេះយោគយល់ឲ្យគ្នាទៅវិញទៅមកក្នុងពេលបើកបរដើម្បីចូលរួមកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាមន្ត្រីអង្កេតអង្គការលីកាដូប្រចាំខេត្តប្រស័យអនុលោកស្រីវ៉ាន់លីបានគាំទ្រសកម្មភាពរបស់រដ្ឋបាលខេត្តប្រស័យអនុដែលចេញបំរាមហាមរថយន្តដឹកទំនិញធុនធំមិនឲ្យបើកបរចូលក្រុងពេលថ្ងៃដើម្បីទប់ស្កាត់ការស្ទះនិងគ្រោះថ្នាក់ចរាចរណ៍
ទន្ទឹមនេះលោកស្នើដល់មន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធត្រូវរួមគ្នាអនុវត្តការងារនេះឲ្យបានជាប្រចាំនិងឈានដល់ការផាកពិន័យម្ចាស់ក្រុមហ៊ុនទាំងឡាយណាដែលមិនចូលរួមសហការជាមួយអាជ្ញាធរឲ្យបានស្មើភាពជាពិសេសត្រូវជៀសវាងឲ្យផុតពីអំពើពុករលួយនិងបពុនិយមទើបការអនុវត្តបម្រាមនេះមានប្រសិទ្ធភាពសូមសំណូមពរឲ្យអាជ្ញាធរទាំងអស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់មេត្តាអនុវត្តទៅតាមផ្លូវច្បាប់ឲ្យបានតឹងរឹងពាក់ព័ន្ធនឹងក្រុមហ៊ុនដែលមានឡានធំចូលនៅក្នុងពេលថ្ងៃដើម្បីទប់ស្កាត់ការបើកចូលនៅពេលថ្ងៃដែលនាំឲ្យមានការកកស្ទះនិងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងខេត្តនៅក្នុងក្រុងបរសៃអនុហើយមួយវិញទៀតត្រូវតែមានការកំណត់ពេលវេលាឲ្យឡានធំចូលដើម្បីជៀសវាងការកកស្ទះបញ្ហានេះលោកព្រំពៅនាយកការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តបរសៃអនុក៏បានអះអាងថានឹងជំរុញដឹកនាំកម្លាំងជំនាញឲ្យចូលរួមសហការជាមួយមន្ត្រីស្ថាប័នដទៃទៀតដើម្បីចុះតាមដានការអនុវត្តសេចក្តីជូនដំណឹងស្តីពីការហាមឃាត់ប្រភេទរថយន្តដឹកទំនិញធុនធំនិងធុនធ្ងន់មិនឲ្យធ្វើចរាចរណ៍ក្នុងទីប្រជុំជនឲ្យបានជាប្រចាំនិងមានប្រសិទ្ធភាពខ្ញុំបាទជាជំនាញអាស៊ីសេរី Washington បាទលោកនាយកទីមេត្រីប្រជាពលរដ្ឋនាំគ្នាប្រមូលសម្រាមនៅថ្ងៃចុងបញ្ចប់នៃពិធីបុណ្យអុំទូកនៅខេត្តបាត់ដំបងកាលពីថ្ងៃទី5ខែតុលាម្សិលមិញនេះការបោះចោលសម្រាមដែលជាសារធាតុផ្លាស្ទិកនៅអមមាត់ស្ទឹងចង្កែមានចំនួនកាន់តែច្រើនឡើងក្រៅពីក្រុមហ៊ុនស៊ីនទ្រីដែលទទួលខុសត្រូវប្រមូលសម្រាមអង្គការ Plastic Free Cambodia នៅខេត្តបាត់ដំបងក៏បានផ្ដើមយុទ្ធនាការធ្វើការគៀងគរសាធារណជនទូទៅឲ្យចូលរួមប្រមូលសម្រាមតាំងពីថ្ងៃទី2ខែតុលាក្នុងពេលដែលមានការដាក់តាំងលក់ផលិតផលនានារបស់អាជីវករក្នុងស្រុកនិងអាជីវករជាច្រើនមកពីប្រទេសថៃអ្នកព្រួយផ្ដើមយុទ្ធនាការ Plastic Free Cambodia ក្នុងខេត្តបាត់ដំបងបញ្ជាក់ថាយុទ្ធនាការនេះមានគោលបំណងបំផុសស្មារតីឲ្យប្រជាពលរដ្ឋឲ្យចេះទទួលខុសត្រូវចំពោះកាកសំណល់របស់ខ្លួនជាពិសេសកាកសំណល់ដែលផលិតចេញពីសារធាតុផ្លាស្ទិកកញ្ញាបញ្ជាក់ថាសម្រាមមានចំនួនកាន់តែច្រើនឡើងជារៀងរាល់ថ្ងៃដែលភាគច្រើនជាបំពង់បឺតនិងដបទឹកជ័រជាដើមត្រូវបានគេបោះចោលពីពេញទីសាធារណៈបាទក្រសួងការពារជាតិបានចេញសេចក្តីប្រកាសព័ត៌មានចាប់ខ្លួនបុគ្គលទាំងឡាយណាដែលឆបោកប្រាក់ពីប្រជាពលរដ្ឋជាថ្នូវនឹងការចូលបម្រើក្នុងក្របខ័ណ្ឌនៃកងយុទ្ធភូមិភាគទី1នៃកងទ័ពជើងគោកការចេញសេចក្តីប្រកាសព័ត៌មាននេះបន្ទាប់ពីមានមន្ត្រីយោធាខលខូចចំនួន2រូបស្នាក់វរៈសេនីយ៍ឯកនិងវរៈសេនីយ៍ត្រីបានឆបោកប្រាក់ពីបេក្ខជនត្រៀមចូលប្រឡងចូលក្របខ័ណ្ឌនេះកាសែតក្នុងស្រុកកាលពីថ្ងៃទី5ខែតុលាម្សិលមិញឲ្យដឹងថាជនជាប់ចោទទាំងពីរនាក់នោះត្រូវបានព្រះរាជអាជ្ញារងនៃតុលាការយោធាចាប់ឃាត់ខ្លួនកាលពីថ្ងៃទី3ខែតុលាបន្ទាប់ពីពួកគេបានកំណត់យកប្រាក់ពីបេក្ខជនក្នុងម្នាក់ចំនួន$550អាមេរិករដ្ឋាភិបាលកម្ពុជាបានប្រកាសជ្រើសរើសទាហានបន្ថែមនេះដើម្បីឲ្យឈរជើងប្រចាំការនៅខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីដើម្បីការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីនៅតាមបន្ទាត់ខ្សែព្រំដែននៅគណៈស្ថានភាពនយោបាយកំពុងប្រេះឆារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងការប្រកាសជ្រើសទាហានបន្ថែមនេះធ្វើឡើងស្របពេលដែលថ្នាក់ដឹកនាំកម្ពុជាប្រកាសការពារក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទហេងសកលពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ពឹស្ដារជាមួយនឹងតំណាងរាស្ត្រសហរដ្ឋអាមេរិកស្ដីពីការជំរុញឲ្យរដ្ឋបាលលោក Donald Trump ដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាប្រសិនបើលោកហ៊ុនសែនមិនព្រមដោះស្រាយវិបត្តិនយោបាយតានតឹងនោះទេចាក្រុមអ្នកច្បាប់ថាបើតុលាការរំលាយគណៈបក្សសង្គ្រោះជាតិស្ថាប័នសភាទាំងមូលក៏ត្រូវរលាយដែរហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីបទសម្ភាសន៍ចាលោកនាងកញ្ញាជាទីមេត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាប្រសិនបើលោកហ៊ុនសែនមិនព្រមបន្ទន់អរិយាប័ត្រក្នុងការដោះស្រាយវិបត្តិនយោបាយតានតឹងនៅកម្ពុជា
ចាតំណាងរាស្ត្រដ៏មានឥទ្ធិពលរូបនេះចាត់ទុកការដឹកនាំរបស់លោកហ៊ុនសែនថាផ្ដាច់ការកាន់តែខ្លាំងឡើងនិងកំពុងតែប្រឆាំងគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោក Alan Lowenthal នៅក្នុងអគាររដ្ឋសភារបស់សហរដ្ឋអាមេរិកដែលមានសេចក្តីដូចតទៅ Mr. Allen ជំរាបសួរលោក Alan Lowenthal បាទ Very well. បាទជំរាបសួរ លោក Alan Lowenthal តើលោកយល់យ៉ាងណាដែរចំពោះសេចក្តីសម្រេចរបស់លោក John McCain ក្នុងការជំរុញឲ្យរដ្ឋាភិបាលអាមេរិកថ្កោលទោសអំពីការយាយីផ្នែកនយោបាយក្នុងប្រទេសកម្ពុជានោះបាទ I was so pleased to see the resolution, a bipartisan resolution from Senator. ខ្ញុំសប្បាយរីករាយខ្លាំងណាស់ដែលមានការស្នើឲ្យមានសេចក្តីសម្រេចមួយដែលយល់ព្រមពីគណៈបកទាំងពីរដូចផ្ដើមឡើងដោយសមាជិកប្រសិទ្ធភាពលោក John McCain និងលោក Dick Durbin ដែលអំពាវនាវឲ្យមានការគោរពលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សកោតទោសរាល់សកម្មភាពរបស់លោកហ៊ុនសែននិងបានរៀបរាប់អំពីការប្រឆាំងការអនុវត្តគោលនយោបាយប្រជាធិបតេយ្យដល់រដ្ឋាភិបាលកម្ពុជាហើយក៏ជំរុញឲ្យរដ្ឋាភិបាលកម្ពុជានឹងគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ពួកយើងក៏បានជំរុញឲ្យលោកប្រធានាធិបតី Donald Trump កុំទទួលយកលទ្ធផលបោះឆ្នោតឆ្នាំ2018ប្រសិនបើការបោះឆ្នោតនឹងមិនប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយប្រសិនបើការបំផិតបំភ័យការដាក់សម្ពាធនិងការធ្វើទុកបុកម្នេញផ្នែកនយោបាយទៅលើគណៈបព្វប្រឆាំងនៅតែបន្តកើតមាន បាត់ក្រៅពីការថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងការយាយីផ្នែកនយោបាយករណីចាប់ខ្លួនលោកកឹមសុខាការបណ្ដេញវិទ្យាស្ថានជាតិប្រជាធិបតេយ្យការបិទបណ្ដាញសារព័ត៌មានជាច្រើននៅកម្ពុជានោះតើសភាសហរដ្ឋអាមេរិកអាចធ្វើអ្វីបានទៀតបាទ Condemning is a very important thing because what is happening now is that the United States is leading the free ការថ្កោលទោសគឺជាការសំខាន់បំផុតពីព្រោះលោកត្រូវដឹងថាសហរដ្ឋអាមេរិកកំពុងតែដឹកនាំឲ្យមានសេរីភាពនៅក្នុងពិភពលោកហើយគាំទ្រការគោរពលទ្ធិប្រជាធិបតេយ្យកត្តាសំខាន់ដែលយើងអាចធ្វើបាននៅពេលនេះគឺទាញយកការយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិឲ្យមានការចាប់អារម្មណ៍ករណីវិបត្តិនយោបាយនៅកម្ពុជាហើយជំហររបស់សហរដ្ឋអាមេរិកគឺយើងចង់បានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះយើងនឹងគៀងគរសហគមន៍អន្តរជាតិឲ្យគាំទ្រជំហររបស់យើងដូចគ្នាយើងក៏សូមថ្លែងអំណរគុណដល់លោក John McCain និងលោក Dick Durbin ដែលបានក្រោកឈរគាំទ្រឲ្យមានការគោរពសិទ្ធិមនុស្សនិងសេរីភាពនៅកម្ពុជាខណៈដែលសិទ្ធិជាមូលដ្ឋាននឹងត្រូវបានរដ្ឋាភិបាលកម្ពុជាដកហូតពីប្រជាពលរដ្ឋខ្មែរដូច្នេះយើងនឹងក្រោកឡើងដើម្បីប្រយុទ្ធប្រឆាំងដើម្បីការពារសេរីភាពរបស់ពលរដ្ឋខ្មែរពួកគេបានរងការធ្វើបាបការបំផិតបំភ័យនិងអំពើវិនាសកម្មដោយការសម្លាប់រង្គាលច្រើនគ្រប់គ្រាន់ហើយមកដល់ពេលនេះនោះសហរដ្ឋអាមេរិកក៏ជាគូភាគីមួយដែលចុះកិច្ចព្រមព្រៀងរក្សាសន្តិភាពនៅកម្ពុជាដូច្នេះយើងត្រូវតែគោរពការសន្យារបស់យើង They came together in the international community to support democracy. We are a part of that and we're going to live by it. ប៉ុន្តែប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនបោះពុយសម្រុកធ្វើការបោះឆ្នោតនៅឆ្នាំ2018ខាងមុខដោយអវត្តមានគណៈបកសង្គ្រោះជាតិនោះតើសហរដ្ឋអាមេរិកនឹងមានចំហបែបណាដែរបាទ No, you're getting ahead. We're not stating that. We're talking about free and fair elections. ខ្ញុំថាវាលឿនពេកហើយបើយើងនិយាយដល់ចំណុចហ្នឹងយើងកុំអាននិយាយដល់ចំណុចហ្នឹងអ្វីដែលយើងត្រូវនិយាយនៅទីនេះគឺរឿងបោះឆ្នោតដែលត្រូវប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលគណៈបកប្រឆាំងហើយនឹងយើងទាំងអស់គ្នាត្រូវតវ៉ាសិនអ្វីដែលសំខាន់គឺយើងជំរុញឲ្យសហគមន៍អន្តរជាតិតវ៉ាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នេះដើម្បីឲ្យមានការគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យបើមិនដូច្នេះទេនោះយើងក៏មិនទទួលស្គាល់ការបោះឆ្នោតបែបហ្នឹងនោះដែរបាត់តើយន្តការណាមួយដែលលោកនឹងយកទៅតវ៉ាលើបញ្ហានេះ Well, we already have the Paris Peace Agreement of 1991. We're just going to live up to it. That's all. You know, it's already there. យន្តការដែលយើងមានគឺយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងហើយដែលយើងត្រូវតែបន្តធ្វើកិច្ចការលើបញ្ហានេះតទៅទៀតអ្វីមានចែងអស់ហើយនៅក្នុងកិច្ចព្រមព្រៀងនោះតាំងតែពីទួនាទីរបស់យើងដែលត្រូវធ្វើយ៉ាងម៉េចតទៅទៀតដូច្នេះយើងនឹងធ្វើអ្វីទៅតាមកិច្ចព្រមព្រៀងនេះ បាត់ស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងរិះគន់សហរដ្ឋអាមេរិកថានៅពីក្រោយគម្រោងធ្វើបដិវត្តពណ៌កម្ពុជាក៏បានជំរុញឲ្យសហរដ្ឋអាមេរិកបង្កើនការទិញផលិតផលកាត់ដេរពីកម្ពុជាដែរតើលោកយល់យ៉ាងណាដែរលើបញ្ហានេះបាទ Well, I think everything what you're saying right now
We want the international community to put a spotlight on Cambodia. We want អ្វីដែលសំខាន់នៅពេលនេះគឺយើងចង់ឲ្យសហគមន៍អន្តរជាតិយកចិត្តទុកដាក់អំពីកម្ពុជាហើយយើងក៏ចង់បានការគោរពសិទ្ធិមនុស្សដូច្នេះលោកនិយាយថាប្រសិនបើមានការទាមទារនេះមិនមានប្រសិទ្ធភាពតើយើងមានជំរឿនអ្វីដើម្បីដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាអ្វីគឺវាមាននៅលើតុស្រាប់ហើយគឺថាបើយើងចង់បានការគោរពសិទ្ធិមនុស្សនិងការគោរពលទ្ធិប្រជាធិបតេយ្យនោះដូច្នេះយើងនឹងទាញការចាប់អារម្មណ៍ទាំងឡាយទៅលើកម្ពុជាពាក់ព័ន្ធទៅនឹងការរំលោភនានាដោយអ្វីដែលជាសេចក្តីសម្រេចរបស់សមាជិកព្រឹទ្ធសភាដែលបានបង្ហាញរួចហើយគឺអំពីការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដែលកំពុងតែកើតមានឡើងនៅកម្ពុជាយើងអាចធ្វើដូច្នេះបានហើយយើងនឹងជំរុញឲ្យលោកប្រធានាធិបតី Donald Trump ពិនិត្យមើលអំពីភាពស្របច្បាប់នៃការបោះឆ្នោតនេះពេលខាងមុខក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងនឹងពិនិត្យមើលលើបញ្ហាផ្សេងទៀតផងដែរយើងបានពិនិត្យរួចទៅហើយអំពីខ្ទង់ថវិការបស់យើងដែលយើងអាចឈានទៅដល់ការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់កម្ពុជាបាទទន្ទឹមនឹងគ្នានេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី2ខែតុលាបានគម្រាមចាប់ខ្លួនមនុស្សជាច្រើនទៀតដែលមានជាប់ពាក់ព័ន្ធទៅនឹងការសំគំនិតធ្វើបដិវត្តពណ៌ហើយជាងនេះទៅទៀតនោះតំណាងរាជគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតហើយគឺអ្នកស្រីមូសុខួរបានរត់ភៀសខ្លួនចេញពីកម្ពុជាដោយសារភ័យខ្លាចអំពីសុវត្ថិភាពផ្ទាល់ខ្លួនរបស់អ្នកស្រីតើលោកមានប្រតិកម្មយ៉ាងណាដែរទៅលើបញ្ហានេះបាទ I think what we're seeing is the Prime Minister of Cambodia, Hun Sen, becoming more dictatorial. អ្វីដែលយើងកំពុងតែឃើញនៅពេលនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តែផ្ដាច់ការខ្លាំងទៅហើយកាន់តែរំលោភធ្ងន់ធ្ងរទៅដល់គោលការណ៍ប្រជាធិបតេយ្យទៀតផងដូច្នេះយើងនឹងបដិញ្ញាថានឹងចំណាយរាល់ធនធានរបស់យើងដែលមានទាំងអស់ដើម្បីប្រឆាំងទៅនឹងអំណាចផ្ដាច់ការទាំងនេះដើម្បីភាពសុខសាន្តជូនប្រជាពលរដ្ឋខ្មែរគ្រប់គ្នាបាទនៅមុនឬក្រោយពេលដែលរដ្ឋាភិបាលវាយប្រហារមកលើគណៈបក្សសង្គ្រោះជាតិដោយជាការកែប្រែច្បាប់នានាក្នុងបំណងរំលាយគណៈបក្សសង្គ្រោះជាតិនោះស្របពេលជាមួយគ្នានេះគណៈបកកណ្ដាលអំណាចក៏បានងាកទៅរកប្រទេសរុស្ស៊ីនិងប្រទេសចិនដើម្បីបង្កើនចំណងមិត្តភាពជាមួយនឹងប្រទេសទាំងនេះឲ្យកាន់តែស៊ីជម្រៅថែមទៀតក្នុងនាមលោកជាតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកតើលោកមើលឃើញអនាគតរបស់ពលរដ្ឋកម្ពុជានឹងបានផលអ្វីខ្លះពីទំនាក់ទំនងជាមួយបណ្ដាប្រទេសកុម្មុយនីសទាំងនេះនោះបាទ You know, a free and fairly elected Cambodian government will choose whoever they want to deal with. រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌មានសិទ្ធិនៅក្នុងការជ្រើសរើសប្រទេសជាមិត្តរបស់ខ្លួនហើយអ្វីដែលសំខាន់ជាងនោះគឺប្រជាពលរដ្ឋខ្មែរជាអ្នកសម្រេចសហរដ្ឋអាមេរិកគ្មានសិទ្ធិនៅក្នុងការចាត់ចែងការរាប់អានរបស់នរណាម្នាក់នោះឡើយអ្វីដែលយើងចង់បានបំផុតនៅពេលនេះគឺការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបញ្ឈប់ការដាក់សម្ពាធនយោបាយមកលើប្រជាពលរដ្ឋបញ្ឈប់ការចាប់ចងមនុស្សដាក់គុកបញ្ឈប់ការវាយប្រហារមកលើបណ្ដាញសារព័ត៌មាននិងបញ្ឈប់ការធ្វើទុកបុកម្នេញមកលើសកម្មជនគណបកប្រឆាំងបាទតើលោកយល់ថាវិបត្តិនយោបាយនៅកម្ពុជាអាចនឹងដោះស្រាយបានទេនៅពេលខាងមុខនេះបាទ I certainly hope so, but I don't see any sign that it's going to end. It seems to me to be the more ខ្ញុំនៅតែមានសង្ឃឹមប៉ុន្តែខ្ញុំមិនទាន់ឃើញមានសញ្ញាណណាមួយដែលអាចឈានទៅរកការបញ្ចប់វិបត្តិនយោបាយនៅកម្ពុជានៅឡើយទេនៅពេលនេះសម្រាប់ខ្ញុំមើលឃើញថាកាលណាលោកហ៊ុនសែនកាន់តែផ្ដាច់ការពេលនោះប្រជាពលរដ្ឋនឹងក្រោកឈរឡើងដោយមិនភ័យខ្លាចនៅក្នុងការប្រយុទ្ធប្រឆាំងតបតទៅគាត់វិញនោះទេបាទលោក Allen Leventhal តើលោកមានអ្វីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងតាមដានស្ថានភាពនយោបាយដ៏តានតឹងនៅពេលបច្ចុប្បន្ននេះដែរទេបាទ The people of Cambodia, the diaspora throughout the world all want free and fair elections. We're not សហរដ្ឋអាមេរិកយើងនៅឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងឡាយហើយប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅជុំវិញពិភពលោកគឺពួកគាត់សុទ្ធតែចង់បានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌យើងមិនបានចាប់យកខាងណាឈ្នះខាងណាចាញ់នោះទេគឺប្រជាពលរដ្ឋខ្មែរជាអ្នកសម្រេចចិត្តដោយខ្លួនឯងប៉ុន្តែយើងនិងសហគមន៍អន្តរជាតិដទៃទៀតគាំទ្រឲ្យមានលទ្ធិប្រជាធិបតេយ្យដែលព្រមព្រៀងគ្នាកាលពីឆ្នាំ1991និងគាំទ្រឲ្យមានការបោះឆ្នោតយើងមិនបានបោះបង់ប្រជាពលរដ្ឋខ្មែរចោលនោះទេហើយយើងក៏នៅតែប្រកាន់ខ្ជាប់នឹងការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដដែល Thank you so much Mr. Allen Leventhal for your បាទសូមអរគុណច្រើនលោក Allen Leventhal ដែលបានផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីភាសាខ្មែរនៅពេលនេះបាទសូមអរគុណចាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោក Allen Leventhal តំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យស្ដីពីស្ថានភាពតានតឹងនៅកម្ពុជា
សេចក្តីរាយការណ៍ពិស្ដារលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ក្រុមអ្នកច្បាប់និងអ្នកវិភាគនយោបាយពន្យល់ហេតុផលថាគណៈបកសង្គ្រោះជាតិមិនអាចត្រូវតុលាការរំលាយបានទេដោយសារតែរដ្ឋធម្មនុញ្ញបានចែងអំពីអនុត្តភាពដែលមានរយៈពេល5ឆ្នាំតែបញ្ហានេះប្រសិនបើតុលាការរំលាយគណៈបកប្រឆាំងចោលមែននោះគឺស្ថាប័នសភាទាំងមូលក៏នឹងរលាយដែរហើយរដ្ឋាភិបាលនឹងក្លាយទៅជារដ្ឋាភិបាលមិនស្របច្បាប់จากពីរដ្ឋធានី Washington លោកទីនដាការីយ៉ាមានសេចក្តីរាយការណ៍ពិស្ដារជុំវិញមូលហេតុមួយចំនួនដែលគណៈបកសង្គ្រោះជាតិមិនអាចត្រូវរំលាយបានចាសសូមអញ្ជើញស្ដាប់ដូចតទៅការដាក់ពាក្យប្តឹងចង់រំលាយគណៈបកសង្គ្រោះជាតិត្រូវបានអ្នកច្បាប់មើលឃើញថាជារឿងមិនសមហេតុផលនិងមិនត្រូវតាមរដ្ឋធម្មនុញ្ញទាំងអ្នកច្បាប់និងអ្នកខ្លាំមើលការបោះឆ្នោតពន្យល់ថាឃើញច្បាប់ណាមួយអាចរំលាយគណៈបកសង្គ្រោះជាតិបានទេហើយគណៈបកចំនួន2ដែលបានដាក់ពាក្យប្តឹងចង់រំលាយគណៈបកសង្គ្រោះជាតិដូចនេះគ្រាន់តែជាឧបករណ៍នយោបាយដែលលោកហ៊ុនសែនរៀបចំឲ្យសម្ដែងនៅមុនពេលការប្រកួតនៅលើសង្វៀននយោបាយឆ្នាំ2018មកដល់តែប៉ុណ្ណោះមន្ត្រីច្បាប់និងអង្គការនៃអង្គការ Confrel លោកយើងសុធិរាមានប្រសាសន៍ថាការដាក់ពាក្យប្តឹងទៅតុលាការកំពូលនេះគ្មានហេតុផលអ្វីដែលគណៈបកយុវជនកម្ពុជានិងគណៈបក Forson Peck ត្រូវប្តឹងនោះទេលោកបញ្ជាក់ថាការផ្អាកសកម្មភាពណាមួយរបស់គណៈបកនយោបាយបាននោះលុះត្រាតែក្រសួងមហាផ្ទៃគឺមានតែក្រសួងមហាផ្ទៃមួយគត់មានន័យថារដ្ឋក្រសួងមហាផ្ទៃនេះគឺតំណាងរដ្ឋហើយអញ្ចឹងមានតែក្រសួងមហាផ្ទៃទេដែលអាចប្តឹងទៅតុលាការកំពូលដើម្បីរំលាយគណៈបកនយោបាយមួយបានប៉ុន្តែមុននឹងក្រសួងមហាផ្ទៃអាចប្តឹងរំលាយទៅតុលាការកំពូលក៏ត្រូវមាននីតិវិធីអីផ្សេងទៀតដែរការលើកឡើងរបស់អ្នកច្បាប់និងអ្នកខ្លាំមើលការបោះឆ្នោតបែបនេះនៅបន្ទាប់ពីគណៈបកយុវជនកម្ពុជានិងគណៈបក Forson Peck របស់ព្រះអង្គម្ចាស់នរោត្តម រណរដ្ឋបានដាក់ពាក្យប្តឹងជាបន្តបន្ទាប់ដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិនៅក្នុងលិខិតរបស់គណៈបក Forson Peck ផ្ញើជូនក្រសួងមហាផ្ទៃស្នើសុំរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី5តុលាដោយយោងតាមមាត្រាមួយចំនួននៃច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងលិខិតរបស់ព្រះអង្គម្ចាស់នរោត្តម រណរដ្ឋព្រះអង្គបានសរសេររៀបរាប់សរសើរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបានគាំទ្រចំពោះការចោទប្រកាន់លោកកឹមសុខាថាក្បត់ជាតិនិងត្រូវរើជាមួយបរទេសមានបំណងផ្ដួលរលំរដ្ឋាភិបាលទោះបីជាបែបនេះក្តីព្រះអង្គម្ចាស់នរោត្តម រណរដ្ឋត្រូវបានគេមើលឃើញថាជាតួអង្គមួយសំខាន់នៅពេលនេះក្នុងការកំទេចគណៈបកប្រឆាំងនៅក្រៅពេលលោកញឹកប៊ុនឆៃដែលជាដៃគូនយោបាយរបស់ព្រះអង្គត្រូវបានលោកហ៊ុនសែនលែងត្រូវការហើយចាប់ដាក់គុកនោះសម្រាប់បរិបទនយោបាយនៅពេលនេះវិញគណៈបក Forson Peck ដែលជាគណៈបកធ្លាប់ឈ្នះការបោះឆ្នោតហើយទីបញ្ចប់គ្មានមួយអាសនៈនៅក្នុងរដ្ឋសភាផងនោះគឺនៅពេលនេះទំនងជាខិតខំប្រឹងប្រែងដើម្បីបង្កប់ចិត្តគណៈបកកណ្ដាលអំណាចនិងអាចសង្ឃឹមថានឹងបានលទ្ធផលខ្លះអាចបន្តនយោបាយទៅមុខបានទៀតនៅឆ្នាំ2018នៅណាក៏ដឹងដែរថាព្រះអង្គម្ចាស់នរោត្តម រណរដ្ឋទ្រង់ហ៊ានធ្វើអ្វីៗសពបែបយ៉ាងដើម្បីបន្តអំណាចរបស់ខ្លួនសូម្បីតែសម្ព័ន្ធមិត្តដែលធ្លាប់បដូរផ្ដាច់នឹងគ្នាក៏ព្រះអង្គហ៊ានក្បត់ដែរឧទាហរណ៍ដូចជានៅក្រោយការបោះឆ្នោតអាណត្តិទី3ឆ្នាំ2003គណៈបក Forson Peck របស់ព្រះអង្គមានឱកាសម្ដងទៀតក្នុងការចាប់ដៃជាមួយគណៈបកសំរងស៊ីរបស់លោកសំរងស៊ីដើម្បីឲ្យគណៈបកប្រជាជនកម្ពុជាមិនអាចជិះសេះលែងដៃបង្កើតរដ្ឋាភិបាលតែម្នាក់ឯងបានគណៈបក Forson Peck និងគណៈបកសំរងស៊ីដែលមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលនោះបានសម្រេចបង្កើតសម្ព័ន្ធភាពជាមួយគ្នាឈ្មោះថាសម្ព័ន្ធភាពអ្នកប្រជាធិបតេយ្យដែលធ្វើឲ្យស្ថានភាពនយោបាយជាប់គាំងជិត1ឆ្នាំនៅឆ្នាំ2004នៅទីបំផុតត្រូវបានគេមើលឃើញថាសម្ដេចក្រមព្រះនរោត្តម រណរដ្ឋក្បត់លោកសំរងស៊ីរត់ទៅចាប់ដៃជាមួយលោកហ៊ុនសែនដើម្បីបង្កើតរដ្ឋាភិបាលចម្រុះបែងចែកអំណាចដឹកនាំរដ្ឋាភិបាលចម្រុះជាមួយគ្នាដោយសម្ដេចក្រមព្រះទ្រង់ធ្វើជាប្រធានរដ្ឋសភាទោះបីជាព្រះអង្គធ្លាប់បានប្រាជ្ញាជាមួយលោកសំរងស៊ីថាមិនចាញ់ល្បិចកលលោកហ៊ុនសែនជាថ្មីម្ដងទៀតក្តីសម្រាប់បរិបទនយោបាយនៅពេលនេះវិញព្រះអង្គម្ចាស់នរោត្តម រណរដ្ឋហាក់បីដូចជាសកម្មនិងខិតខំប្រឹងប្រែងនៅលើឆាកនយោបាយជាថ្មីម្ដងទៀតក្តីក៏ប៉ុន្តែការប្រឹងប្រែងនេះត្រូវបានអ្នកច្បាប់មើលឃើញថាមិនអាចទទួលបានដោយបំណងឡើយលោកមេធាវីហងកំសួនពន្យល់ថាការប្តឹងរបស់គណៈបកនយោបាយទាំងពីរចង់រំលាយគណៈបកសង្គ្រោះជាតិដោយយោងតាមច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះមិនអាចរួចទេព្រោះច្បាប់នេះ
កើតឡើងក្រោយពេលលោកកម្មសខានិយាយនៅប្រទេសអូស្ត្រាលីអំពីការលើកស្ទួយសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូច្នេះច្បាប់មិនអាចធាក់ថយក្រោយបានទេតែនិយាយខ្លីមកវិញខ្ញុំចង់និយាយថាវាមិនធាក់ថយបានទេតែបើសិនជាការចោទប្រកាន់ការអះអាងថាជាអំពើរបស់គណៈបកនយោបាយទាក់ទិននឹងឯកឧត្តមកម្មសខាគឺខ្ញុំមើលមិនតាក់ទងទៀតទេបាទមុនការបង្កើតច្បាប់ទៀតហ្នឹងហើយដែលហៅថាមិនធាក់ថយទេបាទម្យ៉ាងវិញទៀតលោកមេធាវីសេកសុភ័ណ្ឌវិញបញ្ជាក់ថាបើសិនជាការប្តឹងរំលាយគណៈបកសង្គ្រោះជាតិដោយហេតុផលរដ្ឋាភិបាលចោទលោកកម្មសខាពីបទក្បត់ជាតិនេះក៏មិនអាចទៅរួចដែរព្រោះលោកកម្មសខាគ្រាន់តែជាជនត្រូវចោទតុលាការមិនទាន់ចោទប្រកាន់ឬមិនទាន់មានទោសនោះទេឧបមាករណីនេះគណៈបកសង្គ្រោះជាតិហ្នឹងក៏ធ្វើអីខុសទៅលើគណៈបករបស់សម្ដេចក្រមព្រះឬក៏ធ្វើអីខុសទៅលើគណៈបកយុវជនអីចឹងទៅណាវាមានអំពើបានគណៈបកហ្នឹងក៏រៀបចំជាប្តឹងប្រឆាំងនឹងអំពើរបស់គណៈបកសង្គ្រោះជាតិហើយក្នុងករណីនេះគឺអំពើរបស់ដែលគេចោទទៅលើអាដាមកម្មសខាថាបាទអំពើបទជាតិឬក៏ប្រឆាំងនឹងផលប្រយោជន៍ជាតិអីហ្នឹងគឺជាការចោទប្រកាន់របស់អំណាចនីតិប្រតិបត្តិនៅឡើយទេដែលមានទូនាទីប្រតិបត្តិច្បាប់ហើយតុលាការដែលអ្នកថាសេរីថានឹងខុសច្បាប់នៅនោះហើយច្បាប់ហ្នឹងវាមិនទាន់ចេញជាសាលក្រមថាពរនៅឡើយទេទោះបីជាយ៉ាងណាក៏ដោយការចាប់ខ្លួនលោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិគឺមានប្រតិកម្មជាច្រើនពីសហគមន៍ជាតិនិងអន្តរជាតិតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធិរបស់សហរដ្ឋអាមេរិកកំពុងជំរុញឲ្យរដ្ឋបាលលោក Donald Trump ដាក់គំនិតសេដ្ឋកិច្ចដល់រដ្ឋាភិបាលលោកហ៊ុនសែនដើម្បីដោះស្រាយវិបត្តិនយោបាយដ៏តានតឹងនៅកម្ពុជានៅពេលនេះតំណាងរាស្ត្រមកពីគណៈបកប្រជាធិបតេយ្យបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី4ដុល្លារថាលោកហ៊ុនសែនកំពុងដឹកនាំប្រទេសផ្ដាច់ការកាន់តែខ្លាំងឡើងនិងកំពុងប្រឆាំងទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលោកអះអាងថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាគឺជាជំរឿនដ៏ល្អមួយបើសិនជាលោកហ៊ុនសែនមិនព្រមដោះលែងលោកកម្មសខានិងមិនបញ្ឈប់ការគម្រាមកំហែងនឹងធ្វើទុកបុកម្នេញដល់តំណាងរាស្ត្រផ្សេងទៀតរបស់គណៈបកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងបណ្ដាសារព័ត៌មានឯករាជ្យទៅនោះចំពោះមន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិវិញបានអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់ការធ្វើទុកបុកម្នេញគណៈបកប្រឆាំងដោះលែងលោកកម្មសខាជាបន្ទាន់ដែរនិងបើកឲ្យមានការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បើមិនចឹងទេសហគមន៍អឺរ៉ុបនឹងមិនទទួលស្គាល់រដ្ឋាភិបាលហើយក៏នឹងពិចារណាលើទីផ្សារកម្ពុជានៅសហគមន៍អឺរ៉ុបជាដើមលោកយាងសុធិរាបន្ថែមថាបើសិនជាតុលាការរំលាយគណៈបកសង្គ្រោះជាតិមែននោះការបោះឆ្នោតឆ្នាំ2018ខាងមុខគ្មានន័យអ្វីទេអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាបញ្ជាក់ថាគណៈបកគ្មានសម្លេងនៅក្នុងរដ្ឋសភាប្តឹងចង់រំលាយគណៈបកប្រឆាំងដ៏ធំជាងគេនេះមិនអាចទៅរួចឡើយលោកបញ្ជាក់ថាបើសិនជាតុលាការក្រសួងមហាផ្ទៃរំលាយគណៈបកប្រឆាំងតាមបណ្ដឹងនេះមែនស្ថាប័នសភាក៏រលាយដែរដោយផ្ទុយពីរដ្ឋធម្មនុញ្ញយើងចោទសំណួរមួយសួរទៅមតិអន្តរជាតិឬក៏ទៅគណៈបកកាន់អំណាចថាតើសមាជិករបស់គណៈបកសង្គ្រោះជាតិក៏រលាយដែរសមាជិកក្រុមប្រឹក្សាគុំសង្កាត់ក៏រលាយដែរហើយបើសមាជិកសភារលាយតើរដ្ឋាភិបាលនឹងស្របច្បាប់អត់បើសភាអត់គ្រប់120រូបតាមមាត្រា78នេះរដ្ឋធម្មនុញ្ញមាត្រា78ចែងថានីតិរបស់រដ្ឋសភាមានកំណត់5ឆ្នាំហើយត្រូវផុតកំណត់នៅពេលដែលសភាថ្មីស្បត់ចូលកាន់តំណែងរដ្ឋសភាមិនអាចត្រូវបានរំលាយមុនផុតអាណត្តិបានឡើយវាលែងតែក្នុងករណីដែលរដ្ឋាភិបាលត្រូវបានទម្លាក់2ដងក្នុងរយៈពេល12ខែក្រុមអ្នកច្បាប់រួមទាំងតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធិរបស់សហរដ្ឋអាមេរិកបញ្ជាក់ថាបើសិនជារដ្ឋាភិបាលឬតុលាការនៅតែចាត់ការបណ្ដឹងនេះទាំងបំពេញច្បាប់នោះកម្ពុជានឹងមិនអាចធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតឆ្នាំ2018ខាងមុខតែឯងបានទេព្រោះប្រទេសក្រីក្រមួយនេះនៅតែត្រូវការការគាំទ្រពីសហគមន៍អន្តរជាតិម្យ៉ាងទៀតបើសិនជាលោកហ៊ុនសែនចង់រដ្ឋាភិបាលរបស់លោកមានភាពស្របច្បាប់នោះលោកហ៊ុនសែនត្រូវតែអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំធីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington
ចាលោកនាងជាទីមេត្រីប្រសិនបើលោកនាងចង់ទស្សនាវីដេអូសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនោះសូមលោកនាងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរីដែលមានអាសយដ្ឋាន www.rfa.org/ ខ្មែរនិង YouTube www.youtube.com/rfa ខែវីដេអូចាហើយតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rfa Cambodia ចាសូមអរគុណជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានបញ្ចប់តំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកកំពុងជំរុញឲ្យរដ្ឋាភិបាលលោកដូណាល់ត្រាំដាក់គំនាបសេដ្ឋកិច្ចដល់រដ្ឋាភិបាលលោកហ៊ុនសែនដើម្បីដោះស្រាយវិបត្តិនយោបាយតានតឹងនៅកម្ពុជាលោក Allen Leventhal តំណាងរាស្ត្រមកពីខាងគណៈបកប្រជាធិបតេយ្យបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី4ខែតុលានៅក្នុងអគាររដ្ឋសភារបស់សហរដ្ឋអាមេរិកថាលោកហ៊ុនសែនកំពុងដឹកនាំប្រទេសផ្ដាច់ការកាន់តែខ្លាំងឡើងនិងកំពុងប្រឆាំងទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលោកអះអាងថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើកម្ពុជាគឺជាជំរើសមួយដ៏ល្អប្រសិនបើលោកហ៊ុនសែនមិនព្រមដោះលែងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាមិនបញ្ឈប់ការគំរាមកំហែងនិងធ្វើទុកបុកម្នេញដល់តំណាងរាស្ត្រផ្សេងរបស់គណៈបកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានឯករាជ្យប្រធានគណៈបកហ្វុនស៊ិនពេជ្រព្រះអង្គម្ចាស់នរោត្តមរ៉ាមរិទ្ធបានដាក់ពាក្យបណ្ដឹងជាផ្លូវការទៅក្រសួងមហាផ្ទៃដើម្បីស្នើសុំឲ្យរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃប្រហោះទី5ខែតុលាប្រធានគណៈបកហ្វុនស៊ិនពេជ្របានផ្ញើបណ្ដឹងនេះជូនទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយលើកហេតុផលថាបទល្មើសដែលលោកកឹមសុខាបានប្រព្រឹត្តនោះគឺផ្ទុយពីស្មារតីមាត្រា6ថ្មីមាត្រា7មាត្រា8ថ្មីនិងមាត្រា44ថ្មីនៃវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលិខិតដដែលបន្តថាគេមិនអាចកាត់ផ្តាច់បទល្មើសនេះថាជាបទល្មើសផ្ទាល់ខ្លួនរបស់លោកកឹមសុខាដែលទាត់ចោលការទទួលខុសត្រូវទាំងមូលរបស់គណៈបកសង្គ្រោះជាតិបាននោះទេពីព្រោះការបញ្ចូលគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីឈានដល់ដំណាក់កាលចុងក្រោយដើម្បីផ្ដួលរំលំរដ្ឋាភិបាលរដ្ឋសភានឹងបើកកិច្ចប្រជុំពេញអង្គលើកទី9នីតិកាលទី5នៅថ្ងៃទី12ខែតុលាស្របពេលដែលសមាជិកសភារបស់គណៈបកប្រឆាំងកំពុងចាកចេញពីប្រទេសកម្ពុជាដោយសារបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនសេចក្តីជូនដំណឹងរបស់រដ្ឋសភាកាលពីថ្ងៃទី5ខែតុលាឲ្យដឹងថាកិច្ចប្រជុំពេញអង្គខាងមុខនេះនឹងប្រកាសព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានផ្ញើជូនរដ្ឋសភាបង្ហាញរបាយការណ៍សកម្មភាពរបស់រដ្ឋសភានិងការពិភាក្សាព្រមទាំងអនុម័តលើសេចក្តីព្រាងច្បាប់មួយចំនួនទៀតផងពលករដែលធ្វើការចំណាក់ស្រុកដែលទៅរកការងារធ្វើនៅប្រទេសថៃត្រូវប្រថុយប្រឋានគ្រោះថ្នាក់ជារៀងរាល់ថ្ងៃអ្នកខ្លះរងគ្រោះរហូតដល់បាត់បង់ជីវិតថែមទៀតផងអាជ្ញាធរដឹងថាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះមានសពពលករខ្មែររាប់រយនាក់ត្រូវបានសមត្ថកិច្ចថៃបញ្ជូនមកស្រុកខ្មែរវិញរដ្ឋាភិបាលកម្ពុជានិងថៃក្រុងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងដាក់ឲ្យដំណើរការតភ្ជាប់ខ្សែរថភ្លើងរវាងទីក្រុងភ្នំពេញនិងទីក្រុងបាងកកនៅដើមឆ្នាំ2018ខាងមុខនេះខ្សែរថភ្លើងឆ្លងប្រទេសដែលនឹងមានជាលើកដំបូងនេះឆ្លងកាត់តាមខេត្តស្រះកែវស្រុកអរ៉ាញ់របស់ប្រទេសថៃនិងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរបស់ប្រទេសកម្ពុជាកាសែតក្នុងស្រុកមួយបានដកស្រង់ប្រសាសន៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនឲ្យដឹងថាបច្ចុប្បន្នប្រទេសទាំងពីរកំពុងមានកិច្ចព្រមព្រៀងតភ្ជាប់ខ្សែរថភ្លើងនេះក្រោយពីមានកិច្ចចរចាដែលអូសបន្លាយអស់រយៈពេលជាងច្រើនឆ្នាំមកហើយមន្ត្រីដដែលអះអាងថាកិច្ចព្រមព្រៀងតភ្ជាប់ខ្សែរថភ្លើងនេះអាចនឹងត្រូវចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរនៅដំណាច់ឆ្នាំ2017នេះយ៉ាងណាក៏ដោយមន្ត្រីដដែលអះអាងថាភាគីកម្ពុជាចាំបាច់ត្រូវបង្ហើយផ្លូវរថភ្លើងប្រវែង1គីឡូម៉ែត្រដែលនៅមិនទាន់សាងសង់រួចនៅឡើយជាមួយគ្នានេះដែរភាគីទាំងពីរក៏គ្រោងនឹងពិភាក្សាបន្ថែមអំពីការកាត់បន្ថយតម្លៃនៃការដឹកជញ្ជូនទំនិញឆ្លងកាត់តាមព្រំដែនប្រទេសទាំងពីរតាមរយៈខ្សែរថភ្លើងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារនៅលើគេហទំព័រ Facebook របស់លោកកាលពីថ្ងៃទី5ខែតុលាម្សិលមិញឲ្យដឹងថាចាប់ពីថ្ងៃទី15ខែតុលាខាងមុខតទៅយានយន្តធ្វើដំណើរឆ្លងកាត់ស្ពានព្រែកភ្នៅឬស្ពានលីយ៉ុងផាត់នឹងមិនត្រូវបង់ប្រាក់ទៀតទេលោកហ៊ុនសែនបញ្ជាក់ទៀតថារដ្ឋាភិបាលនឹងទិញស្ពាននោះយកមកគ្រប់គ្រងវិញលោកបានណែនាំឲ្យក្រសួងសេដ្ឋកិច្ចក្រសួងសាធារណការសាលារាជធានីភ្នំពេញនិងស្ថាប័នពាក់ព័ន្ធពិភាក្សាជាមួយក្រុមហ៊ុនដើម្បីដោះស្រាយបញ្ហាមួយចំនួនដែលនៅសេសសល់លោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ចំណាត់ការនេះគឺដើម្បីដោះស្រាយការលំបាកនិងជួយលើកស្ទួយកម្ពស់ជីវភាពប្រជាពលរដ្ឋពិសេសសម្រួលដល់ការធ្វើដំណើរទៅមករបស់ប្រជាពលរដ្ឋស្ពានព្រែកភ្នៅឆ្លងកាត់ទន្លេសាបតភ្ជាប់ពីផ្លូវជាតិលេខ5ក្នុងសង្កាត់ព្រែកភ្នៅទៅផ្លូវជាតិលេខ 6A ស្ពាននេះមានប្រវែងជិត 1000 ម៉ែត្រទទឹង14 ម៉ែត្រ
រួចត្រូវបើកសម្ពោធជាផ្លូវការកាលពីខែកញ្ញាឆ្នាំ2010ជាប្រភេទស្ពានបង់ប្រាក់វិនិយោគដោយក្រុមហ៊ុន LYP Group របស់លោកអុកញ៉ាលីយ៉ុងផាត់ក្នុងទឹកប្រាក់ជាង43លានដុល្លារក្នុងរយៈពេល30ឆ្នាំកន្លងទៅរថយន្តគ្រប់ប្រភេទត្រូវបង់ប្រាក់នៅពេលឆ្លងកាត់ស្ពាននេះហើយមានតែអ្នកថ្មើរជើងអ្នកជិះកង់ម៉ូតូប្រមាក់ទេសចរនិងកូយន្តទេដែលមិនត្រូវបង់ប្រាក់ចំណាត់ការរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះគឺស្របពេលដែលស្ពានមិត្តភាពខ្មែរជប៉ុនឬស្ពានជ្រោយចង្វាទី1ដែលឆ្លងកាត់ទន្លេសាបដែរត្រង់ចូលចង្វាត្រូវបានអាជ្ញាធរប្រកាសមិនឲ្យឆ្លងកាត់ជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2017រហូតដល់ខែមីនាឆ្នាំ2019ដើម្បីជួសជុលដោយសារស្ពាននោះមានសភាពចាស់ទ្រុឌទ្រោមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាកចេញពីកម្ពុជាកាលពីថ្ងៃទី5ខែតុលាដើម្បីដឹកនាំគណៈប្រតិភូទៅចូលរួមក្នុងពិធីខួបអនុស្សាវរីយ៍លើកទី50នៃការឡើងគ្រងរាជ្យសម្បត្តិរបស់ព្រះចៅស៊ុលតង់នៃប្រទេសប្រ៊ុយណេក្រសួងការបរទេសកម្ពុជាឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងស្នាក់នៅប្រទេសប្រ៊ុយណេពីថ្ងៃទី5ដល់ថ្ងៃទី7ខែតុលាដំណើរទស្សនកិច្ចលោកហ៊ុនសែនលើកនេះតាមការអញ្ជើញរបស់ព្រះចៅស៊ុលតង់នៃប្រទេសប្រ៊ុយណេដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរថ្ងៃទី5ខែតុលាឆ្នាំ2017ម្សិលមិញនេះគឺជាទិវាគ្រូបង្រៀនពិភពលោកនៅក្នុងឱកាសនេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានដាក់ញត្តិតាមស្ថាប័នរដ្ឋសំខាន់ៗមួយចំនួនដើម្បីស្នើសុំដំឡើងប្រាក់ខែជូនគ្រូបង្រៀនជាអតិបរមា2លានរៀលបើតាមសមាគមគ្រូបង្រៀនការដំឡើងប្រាក់ខែជូនដល់គ្រូបង្រៀនជាផ្នែកមួយក្នុងការផ្តល់តម្លៃឲ្យគ្រូបង្រៀននិងដើម្បីពង្រឹងគុណភាពអប់រំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសន្យាថាប្រាក់ខែគ្រូបង្រៀននឹងដំឡើងជាង1លានរៀលយ៉ាងតិចចាប់ពីឆ្នាំ2018តទៅស្របពេលលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលអាចធ្វើបាននិងមានលទ្ធភាពដំឡើងប្រាក់ខែដល់ក្រុមគ្រូបង្រៀនប៉ុន្តែនៅតាមសាលារៀនរដ្ឋភាគច្រើនត្រូវរងការរិះគន់ថាមានអំពើពុករលួយជាខ្លាំងលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា